សមណីរបស់លោកជំទាវនឹមវណ្ណាធ្វើឲ្យអ្នកអកញាលេងនៅត្រាដេកលេងលួបបក់លេងលះហើយដោយឆ្លើយតបវិញដូចនេះថាបងប្អូនជាទីគោរពរាប់អានសមណីដ៏មានអត្ថន័យរបស់លោកជំទាវនឹមវណ្ណាដោយมันបានសម្ដៅទៅលើអ្នកអកញាឬក៏អកញាណានោះទេនៅក្នុងពេលថ្មីថ្មីនេះដែលពាក់ព័ន្ធជាមួយនឹងករណីក្រមជនដែលបានផលប្រយោជន៍អំពីការបំផ្លាញព្រៃឈើនិងដើម្បីប្រយោជន៍តរខ្លួន នឹងមិនត្រឹមតែបំណោះក្រមជនដែរបានធ្វើការបំផ្លាញទឹកចិត្តពុររ័ត្នដែលពុររ័ត្នខិតខំជួយជែកនឹងទុកចិនបែរជាត្រូវបានក្រមទាំងនោះធ្វើសកម្មភាពមិនគួរកົບបីជាច្រើនដោយនៅក្នុងនោះផងដែរអត្តន័យរបស់ជំទាវនឹងបណ្ណាមិនចង់សំដៅទៅលើអង្គញ្ញាណាម្នាក់ឡើយប៉ុន្តែសំណែដែលសរសេរជាទូទៅនេះធ្វើឲ្យអ្នកអង្គញ្ញាលែងនវត្រាបែរជាចេញមកតបត ចំណួយក្នុងលោកជំទាវនំវណ្ណៈទាំងមិនអចិននៅក្នុងនោះផងដែរបានធ្វើឲ្យមហាជនខ្មែរផ្ទុះក្នុងការផ្ញើផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ពីព្រោះថាករណីនេះគឺហាក់បីដូចជាចំចំណុចរបស់អ្នកអកញ្ញាលេងនវត្រា ដែលអ្នកឧកញ៉ាលេងនវត្រានៅពេលបច្ចុប្បន្នកំពុងតែមានឈ្មោះមិនល្អហើយនៅពេលកន្លងតើក៏ធ្លាប់មានឈ្មោះមិនល្អដោយសារតែករណីការឈូសព្រៃឈើនៅម្ដងភ្នំតាម៉ៅនៃខេត្តតាកែវស្រុកបាទីនៃខេត្តតាកែវបណ្ដាលឲ្យខុសខានមួយចំនួនធំហើយនៅក្នុងនោះផងដែរអ្នកដែលទទួលមកដាក់វិញគឺអ្នកដែលចូលរួមដាក់មានទាំងឧកញ៉ាឧកញ៉ាជាច្រើននិងបុគ្គលល្បីល្បីជាច្រើននេះគឺសព្វសិងតែជាឈ្មោះមិនល្អយ៉ាងណាក៏ដោយយើងងៀមមកមើលសម្ដែងរបស់លោក ទៅនំបណ្ណាវិញម្ដងដោយចំណុចកម្មអិប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសំネイដ៏មានអត្តន័យនិងសំネイដ៏គួរឲ្យចាប់អារម្មណ៍ទៅលើសំネイរបស់លោកជំទាវអុកញ៉ានំបណ្ណាដែលជាកូនស្រីបង្ការរបស់លោកជំទាវហ៊ុនសីណានបានលើកឡើងឲ្យដឹងថាប่าวសំដែងប្អូនមិនចេះទេចេះតែបំផ្លាញអ្នកខ្លះ អ្នកខ្លះទៀតดำดำឈើមិនសូវជាទេចេះតែជំនាញខាងកាប់បំផ្លាញឆ្នាំ2023ហើយបងប្អូនប្រជាពលរដ្ឋចេះដឹងច្រើនសូមគំធ្វើបាបនិងបោកប្រាស់ប្រជាពលរដ្ឋដែលគាត់ទុកចិត្តនឹងបងថាវិការឲ្យអុកញ៉ាអុកញ៉ាដែលបានសាងសង់បរីនីនីសូមដោះស្រាយជូនពួកគាត់ផង MMO អសរិទ្ធភាពលើកកម្លាំងរួមបិទហើយ ទោះបីជាដាក់ប្រមាណលៀនអ្នកមក comment ក៏កាន់តែខ្មាស់គេដដែលខំដោះស្រាយមានតែមួយសូមដោះស្រាយជូនប្រជាពលរដ្ឋឲ្យបានឆាប់ដែលអាចធ្វើទៅបាននោះទើបអាចមានសង្ឃឹមស្ដារកិត្តិយសរបស់ខ្លួនឡើងវិញបើមិនដូច្នោះទេអង្គើទុចរ័តនានានារបស់អ្នកអុកញ៉ារបស់អុកញ៉ាមួយចំនួនបានកំពុងតែបបព័ន្ធដល់មហាជនយ៉ាងខ្លាំងបំផុត ហើយច وق វាសនារបស់អុកញ៉ាអុកញ៉ាទាំងនោះមើលទៅហាក់បីដូចជាมันបានប្រមាណទេសូមបងប្អូនចូលរួមថៃរិះសាសម្បត្តិធម្មជាតិរួមគ្នាថៃរិះសានឹងដຳណាមឈើឲ្យបានកាន់តែច្រើនដើម្បីខ្លួនឯងនិងដើម្បីជំនរួមជាតិទាំងអស់គ្នានៅគ្រប់ចំនួនការលើកឡើងរបស់លោកជំទាវនឹមវណ្ណនឹងសម្ដែងរបស់លោកជំទាវនឹមវណ្ណมันបានប្រមាណផងក៏ស្រាប់តែ អ្នកអុកញ៉ាលេងនិវត្ត្រាក៏បានឆ្លើយតបវិញដល់គូឲ្យចាប់អារម្មណ៍នៅក្នុងនោះផងដែរដោយគេហទំព័រ Facebook របស់អ្នកអុកញ៉ាលេងនិវត្ត្រាបានឆ្លើយតបវិញផងដែរថាបើសិនជាសំណេរនេះសូម دع មកខ្ញុំសូមលោកជំទាវពិចារណាផងខ្ញុំមិនមានចេតនាទៅប្រកែកប្រណាំងជាមួយនឹងលោកជំទាវនោះទេបើមិនមែនជាលោកជំទាវសរសេរខ្ញុំក៏មិនសូវតូចចិត្តនោះដែរ ពេលខ្លះមនុស្សมันអាចល្អគ្រប់ដប់ទេតែខ្ញុំបានចូលរួមកសាងអំពើល្អច្រើនដែរទោះបីជាมันបានดำដ ाम ជើដោយលោកជំទាវចោតកັບព្រៃនោះมันត្រឹមតែត្រូវឡើយបងគួរយល់ថាបើនិយាយអំពីការរកស៊ីសាងសង់លក់នៅក្នុងដំណ ্লাই ទីបប្រយោជន៍ប្រជាជនខ្ញុំនឹងសង់លក់ បានរាប់មិនលវែងហើយហើយដំណើរការនៃការសាងសង់រាល់ថ្ងៃនៅពេលកន្លងមកលោកជំទាវគួយយលលោកជំទាវមានដឹងទេថាអតិថិជនជាច្រើនដែលបងយឺតការផ្អាក់ការប្រាក់មិនដែលមានរិបអូទេរឿងនេះគឺជាវិបត្តិដ៏ធំមួយដែលធ្វើឲ្យលំហោសាច់ប្រាក់មានការលម្អាងបង្កឲ្យមានការយឺតយ៉ាវ ខ្ញុំនឹងបានជួបអតិធិជនរោគដំណក់ស្រ ாய் គ្រប់ពេលវេលាជាច្រើនដងណាស់មកហើយបងបានដឹងអត់ដំណក់ស្រ ாய் ២កករណីសម្រាប់ផ្ទះយឺត1តាមកិច្ចសន្យា2តាមការអនុគ្រោះគ្នាទី1តាមច្បាប់គឺខ្ញុំអនុវត្តកិច្ចសន្យាសងសំណងត្រឹមត្រូវតាមកិច្ចសន្យាលើផ្ទះយឺតយឺតនិងទី2 ដំណนาะស្រ ாய் សំសរុំនឹងផ្ទះមិនតន់សងរួយរងហើយត្រូវការចាំបាច់ខ្ញុំសុកចិត្តចំណាយថ្លៃជួលអតីតជនដែលសងរួយរលឲ្យទៅសិនតំរោមនឹងផ្ទះរួយរលខ្ញុំនឹងឯងក៏សុកចិត្តការចំណាយនិងទៅលើការសងតាមកុងត្រាក៏មាននឹងក៏ដូចជាចំពោះការដោះស្រ ாய் ជាច្រើនតាមជាក់ស្ដែងទៅខ្ញុំនឹងឯង តើបងចង់ឲ្យស្ថានភាពតានតឹងឲ្យបរិយខុសឈ្មោះឲ្យបាត់បងចំនួនទាំងស្រុងដួលខ្សែធនបង្កឲ្យការខ្វះលទ្ធភាពសងតាមកងត្រាខ្វះលទ្ធភាពបងថ្លៃជួលឲ្យអទេតិជននៅក្នុងបណ្ដោះអាសន្នខ្វះលទ្ធភាពសាងសង់ឲ្យខុសកិច្ចសន្យានិងអាលបដិងខ្ញុំ ឲ្យជាប់ពន្ធនាគារទៅបងសបាយចិត្តមែនខ្ញុំជឿថាបងស្គាល់ទឹកចិត្តរបស់ខ្ញុំដែរពួកខ្ញុំរង់ថ្ងៃនេះគឺមនុស្សរាប់ម្នាក់ក្នុងក្រមជីវភាពនិងអង្គភាពនេះរាប់បញ្ហាកើតឡើងខ្ញុំមិនដែរគេចវេះទៅណាឡើយតែរោគដំណោះស្រាយគឺគ្រប់ពេលអតិថិជនដែរចំពាក់គាត់រាប់រយលានបើមិនជិះសេដ្ឋកិច្ចល្អការលួឡ្អ ប្រឡប់មកវិញគ្រប់យ៉ាងនឹងលល្អប្រសើរឬក៏ចង់ឲ្យបរិយាយដួលពេលនឹងតែម្ដងបើបរិយាយដួលដួលបងស្រមៃមើលតែក្រំកាងាររបស់យើងលើចំណូលប្រាក់ក្រមហ៊ុននឹងក៏ដូចជាការពឹងរបស់អតិថិជនរាប់មើលអ្នកឲ្យអ្នកណាជាអ្នកដោះស្រាយជូនគាត់បងកុំមើលតែមួយច្រងត្រូវមើលរឿងទាំងមូលរោគដំណងស្រាញនឹងអាចនឹងលល្អជាងការរុញដាក់បន្ទុក និងទាំងអទេតិជននិងបុគ្គលិកវិព្រោះថាមានអទេតិជនរហូតទៅដល់រាប់សែនអ្នកអੈណោះបើបូរីមានបញ្ហាណាមួយខុសនិងទៅទួខុសត្រូវចំពោះអទេតិជនសុំលោកជំនឿពិចារណាផងនេះគឺជាការលើកឡើងរបស់អ្នកអកញ្ញាលេខនាវត្រាហើយក៏ជាការឆ្លើយតបមួយទៅកាន់លោកជំនឿនឹងមនៈផងដែរក្រោយពេលដែលលោកជំនឿនឹងមនៈ បានបង្ហោះសារលើបណ្ដាញសង្គមដល់គូអាចចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងរឿងនេះដោយចំណព័រមាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like